តារាសម្ដែងលោកប៉ែនភក្សុធិរិនសូមមហាជនឲ្យផ្ដល់តម្លៃឲ្យអ្នកសិល្បៈកុំហាឡើងសុទ្ធតែលក់ខ្លួនលិចលើលិចក្រោមជាដើមដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងបងប្អូនជាទីគោរពរាប់អានលោកប៉ែនភក្សុធិរិនមួយរយៈចុងក្រោយនេះក្រោយពេលដែលរុកលោកបង្ហាញការสนับสนุนនិងក៏ដូចជាមានស្នេហាជាមួយនឹងអ្នកមេម៉ាយដែលលក់អនឡាញល្បីឈ្មោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះមហាជនបានចាត់ទុកថាអ្នករកស៊ីអនឡាញទាំងនោះកំពុងតែបំពុលសង្គមនិងក៏ដូចជាធ្វើឲ្យវិវក់តាមដានរឿងឯកជនរបស់ពួកគេយ៉ាងណាមិញក្រោយពេលដែលពួកគេទើបតែបែកបាក់គូស្នេហ៍មិនទាន់បានប៉ុន្មានផងក៏ចាប់ផ្ដើមកើតឡើងនៃគូស្នេហ៍ថ្មីយកកំឡោះកំឡោះក្មេងក្មេងដែលមានកម្លាំងមាំមាំបើយើងនិយាយទៅអាចបំរើនៅសេចក្តីស្នេហាបានយូរអង្វែងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកសិល្បៈមួយចំនួនក៏កំពុងតែលងខ្លួននិងក៏ដូចជាដកចិត្តមិនរួចជាមួយនឹងអ្នកមេម៉ាយអនឡាញដែលសម្បូរទ្រាំលុយឡានវីឡាចាយលុយលែងខ្វះដោយពួកគេយល់ឃើញថាពួកគេបើសិនជាបានអ្នកមេម៉ាយទាំងនោះប្រកាសជារស់នៅស្រួលដេកនៅស្រួលនឹងក៏ដូចជាមិនពិបាកអ្វីទេពីព្រោះថាទៅត្រូវប៉ាន់ប្រពន្ធវាឆាប់បានកើតទ្រព្យជាងត្រូវប៉ាន់ដីនិងត្រូវប៉ាន់មុខរបររហូតមកទល់នឹងពេលបច្ចុប្បន្នរឿងអ្នកត្រូវប៉ាន់ប្រពន្ធដែលកំពុងតែចាប់យកអ្នកមេម៉ាយមេម៉ាយដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភកើតឡើងជាបន្តបន្ទាប់យ៉ាងណាមិញក្រោយពេលដែលមានការអាក់អន់សុពន្ធចិត្តរឿងមហាជនទីគុណនោះពេលនេះតារាសម្ដែងប៉ែនភក្សុធិរិនបានចេញមកបង្ហោះសំណេរយ៉ាងចាក់ដោតនៅលើបណ្ដាញទំនាក់ទំនងសង្គមផ្ទាល់ខ្លួនដោយលោកសុំឲ្យមហាជនប្រើប្រាស់ពាក្យសម្ដីឲ្យសមរម្យចំពោះអ្នកសិល្បៈផងពីព្រោះថាត្បិតថាលោកជាមនុស្សមហាជនក៏លោកចេះឈឺចាប់ចំពោះពាក្យសម្ដីបែបមើលងាយបែបនេះដែរដោយសារតែរូបរាងសង្ហានិងពិសេសទម្រង់មុខក៏បានដូចជាសម្បល់ស្រអែមតារាប្រុសខ្មែររូបនេះបានធ្វើឲ្យតារាប្រុសប៉ែនភក្សុធិរិនគឺមានទីផ្សារទូលំទូលាយរហូតដល់មានទីផ្សារទាំងអ្នកមេម៉ាយស្រឡាញ់ថែមទៀតនៅក្នុងការសម្ដែងរឿងនិងឬក៏ថតស្ពតពាណិជ្ជកម្មការដើរម៉ូតជាពិសេសការថតឈុតបុរាណតាមតំបន់ទេសចរនានាអ្វីដែលកាន់តែគួរឲ្យកត់សម្គាល់ការក្រងនៅក្នុងឈុតបុរាណរបស់លោកប៉ែនភក្សុធិរិនគឺជារឿយៗតែងតែទទួលបាននូវការខមមិនកោតសរសើរហើយខ្លះក៏លេបខាយពាក្យសម្ដីច្រើនចំពោះការបង្ហាញភាពលិចលើខែក្រោមនឹងធ្វើឲ្យរូបលោកបង្ហាញការមិនពេញចិត្តនឹងក្រោយពេលដែលសុំចិត្តមហាជនឲ្យផ្ដល់តម្លៃដល់រូបលោកជាអ្នកសិល្បៈពីព្រោះថាលោកក៏ចេះជួយចាំចំពោះពាក្យពេចន៍មិនសមរម្យទាំងនោះដែរយ៉ាងណាតារាសម្ដែងប្រុសសម្បូរស្នេហ៍ឲ្យក៏កំពុងតែលងស្នេហ៍អ្នកមេម៉ាយជាសេដ្ឋីអៀនសមីក៏បានបង្ហោះសារចាក់ដោតនៅក្នុងសង្គមហើយវីដេអូរបស់ពួកគេដែលខំលះបង់កម្លាំងកាយចិត្តនិងពេលវេលាថាវិការផ្ទាល់ខ្លួនពេលខ្លះដោយបងប្អូនមួយចំនួនមើលមិនឃើញនៅអ្វីដែលខ្លួនខំធ្វើនិងក៏អស់រំលងទៅដោយពួកគាត់បែរជាមើលឃើញនៅការខុសឆ្គងបន្តិចបន្តួចនិងក៏ដូចជាធ្វើល្អមិនសូវមានពាក្យសរសើរហើយបើមិនពេញចិត្តពួកគាត់គឺមានតែជេរពាក្យមិនសមរម្យមិនល្អខ្លះគាត់ហ្នឹងឯងគឺមិនទៅដឹងស្អីទេស្លៀកអញ្ចឹងនៅពេលវេលាបែបណាគេដើរម៉ូតគឺនៅក្នុងកម្មវិធីគេហ៎ឡើងអញ្ចេះអញ្ចោះ
ពេលខ្លះគឺមានទាំងពាក្យថាតារាសិតតែលក់ខ្លួនលិចលើលិចក្រោមចំមានបានមើលអីដែរទេខំធ្វើកន្លងមកអត់ជួយអីខ្លះដល់សង្គមនិងជួយអីខ្លះដល់ប្រទេសជាតិដូច្នេះបាននិយាយថាធ្វើល្អរាប់ភ្លេចតែដល់ពេលខុសបន្តិចបន្តួចនាំគ្នាជន់យកជន់យកអញ្ចឹងសូមបងប្អូនមួយចំនួនគឺតែងតែគិតបែបហ្នឹងសូមពិចារណាផងពាក្យសម្ដីគឺចាញ់ពីមាត់តែមួយឬក៏ស៊ូនិយាយឲ្យល្អដោយក្តីគោរពស្រឡាញ់កុំចាញ់ពីមាត់តែមួយមែនតែធ្វើឲ្យគេឈឺចាំបាទអញ្ចឹងចូលចិត្ត comment share ពាក្យសម្ដីមិនល្អដាក់អ្នកដទៃអីអញ្ចឹងពេលឃើញវីដេអូបែបនេះចូល comment ពាក្យល្អ share ខ្លះផងទៅព្រោះវាជារបស់ខ្មែរយើងទេសម្រាប់អារឿងទាំងអស់នោះវាតែងតែកើតមានឡើងអំពីសំណាក់ខ្ញុំជាអ្នកសិល្បៈយូរណាស់មកហើយហើយខ្ញុំដឹងថាខ្លួនខ្ញុំជាមនុស្សរបស់មហាជនតែពួកយើងក៏ចេះជឿចាប់ដូចតែគ្នាទេពេលគេប្រើប្រាស់ពាក្យសម្ដីមិនសមរម្យដែរពេលខ្លះឃើញក៏អស់រំលងតែពេលខ្លះក៏ជ្រុលពេកយ៉ាឡើងជេឡើងជេមើងងាយនឹងមនុស្សណាក៏មានសាច់មានឈាមនឹងក៏ដូចជាការឈឺចាប់ឯងដែរណាតែក៏អរគុណដល់បងប្អូនមួយចំនួនធំដែលគាត់គឺតែងតែលើកសរសើរនិងលើកទឹកចិត្តឲ្យតម្លៃដល់ពួកយើងជាអ្នកសិល្បៈជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like